សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអតីតមហាសាវកភាគ4ជាបន្តជីវប្រវត្តិរបស់ព្រះរតបាលៈធេរដែលជាឯកតកៈផ្នែកខាងចេញបួសដោយសទ្ធាព្រះរតបាលៈធេរលោកបានទទួលលើកិត្តិយសដ៏ប្រសើរថែមទាំងជាអតីតមហាសាវកដែលជាសាវកធំរបស់ព្រះបរមសាស្តា80រូបនឹងបានជាកម្លាំងដ៏សំខាន់ក្នុងការផ្សព្វផ្សាយព្រះធម៌វិន័យទាំងបានទទួលការតែងតាំងពីព្រះមហាមុនីឲ្យជាឯកតកៈមួយរូបក្នុងព្រះពុទ្ធសាសនានេះដោយមានប្រកាសក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតថាឯកតកៈភិក្ខវេមមសាវកានាំភិក្ខុនាំសទ្ធាបពជិតានាំយតិទាំងរដ្ឋបាលោមនីយភិក្ខុទាំងឡាយរដ្ឋបាលជាឯកតកៈគឺជាអ្នកប្រសាជាងភិក្ខុទាំងឡាយដែលជាសាវករបស់សថាគតផ្នែកខាងចេញបួសដោយសទ្ធាមុននឹងជ្រាបប្រវត្តិរបស់លោកសូមនាំហេតុផលដែលតកតងនឹងឈ្មោះរបស់ព្រះរតបាលៈធេរមានសម្ដែងនៅក្នុងអត្ថកថាមនោរដ្ឋពរណីនិងគម្ពីរបវញ្ញៈសោតនីដែលមានអធិប្បាយរឿងឈ្មោះរបស់ព្រះរតបាលៈធេរទុកដូចនេះថាដែលឈ្មោះថារដ្ឋបាលមានសេចក្តីថាជាអ្នករក្សាដែនឬជាអ្នកអាចប្រមូលដែនដែលបែកបាក់ឲ្យរួមរងគ្នាបានជីវប្រវត្តិតកតងនឹងពុកពៈវិស្នាបារមីរបស់ព្រះរដ្ឋបាលនោះដែលមានសេចក្តីសម្ពន្ធជាមួយនឹងប្រវត្តិព្រះរាហុលធេរខ្លះក្នុងវគ្គដែលពោលដល់អតីតជាតិដោយមានរឿងដំណាលទុកក្នុងអត្ថកថាមនោរដ្ឋពរណីដែលជាអត្ថកថាអធិប្បាយសេចក្តីបាលីក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតដូចមានសេចក្តីថាព្រះរដ្ឋបាលធេរជាមួយនឹងព្រះរាហុលធេរកើតនៅក្នុងត្រកូលកហបតីដែលមានធនធានច្រើននៅក្នុងក្រុងសាវត្ថីមុនការកើតឡើងនៃព្រះបតមុត្តរៈដោយកន្លងមួយសែនកាប់មកហើយការលោកចម្រើនវ័យធំហើយក្រោយពីបេដាធ្វើការកិរិយាទៅទើបលោកបានទទួលនីតិគ្រប់គ្រងមើលទ្រព្យសម្បត្តិបន្តមកប៉ុន្តែពេលដែលលោកចាប់ផ្ដើមទទួលនីតិគ្រប់គ្រងទ្រព្យសម្បត្តិនោះក៏ឲ្យហៅពួកអ្នករក្សាឃ្លាំងមកសាកសួរចំពោះទ្រព្យសម្បត្តិក៏បានជឿថាមានប្រាក់នៅសល់ច្រើនរហូតរាប់ប្រមាណមិនបានទើបគិតពិចារណាមើលហេតុផលថាជនទាំងឡាយមានជីដូនជីតាជាដើមដែលស្លាប់ទៅហើយមិនមាននរណាអាចនាំយកទ្រព្យសម្បត្តិទាំងអស់នោះជាប់ទៅតាមខ្លួនបានឡើយឥឡូវនេះយើងទាំងពីរនាក់គួរនឹងនាំយកទ្រព្យសម្បត្តិទាំងអស់នេះឲ្យជាប់ទៅតាមខ្លួនដោយការបរិច្ចាគទានបុគ្គលទាំងពីរនាក់នោះគិតពិចារណាដូច្នេះហើយទើបចាប់ផ្ដើមបរិច្ចាគមហាទានដល់មនុស្សទាំងឡាយដោយមានអ្នកកំព្រានិងអ្នកធ្វើដំណើរផ្លូវឆ្ងាយជាដើមដោយសាងរោងទានឡើងត្រង់ទ្វារស្រុកទាំង4ទិសរបស់ខ្លួនបុគ្គលទាំងពីរអ្នកនោះមានការគិតម្យ៉ាងម្នាក់ម្យ៉ាងម្នាក់មុននឹងឲ្យទានម្នាក់ការមានមនុស្សមកដល់រោងទានហើយត្រូវសួរជាមុនថាអ្នកត្រូវការបាយត្រីអាហារឬសម្ពុតជាគ្រឿងស្លៀកដណ្ដប់យ៉ាងណានេះមួយហើយទើបឲ្យវត្ថុនោះហេតុដែលត្រូវសួរមុននោះគឺដើម្បីឲ្យបានទ្រព្យសមតាមសេចក្តីត្រូវការបរិះនោះមាននាមថាអាកេតវាចកៈមានសេចក្តីថាសាក់សួរអ្នកមកសុំមុនឲ្យចំណែកម្នាក់ទៀតមិនបានសាកសួរអ្នកមកសុំឡើយពេលមានអ្នកមកសុំដល់រោងទានក៏រៀបចំនាំយកវត្ថុដែលនឹងឲ្យទានដាក់ចុះក្នុងភាជន្នៈរបស់អ្នកមកសុំហើយក៏ឲ្យទៅបរិះនេះទើបមានឈ្មោះថាអនាគតវាចកៈ
មានសេចក្តីថាមិនបានសួរអ្នកដែលមកសុំបុណ្យអោយថ្ងៃមួយអ្នកទាំងពីរអ្នកនោះគឺអាកតវាចកៈនិងអនាកតវាចកៈបាននាំគ្នាចេញទៅលុបលាងមុខខាងក្រៅផ្ទះពីព្រឹកព្រលឹមពេលនោះមានតាបោះពីររូបហោះចេញមកអំពីព្រៃហើយពីដើម្បីមករកភិក្ខាក៏មកចុះជិតកន្លែងកហបតីទាំងពីរអ្នកនោះកាលតាបោះនោះរៀបចំគ្រឿងបរិក្ខាមានភិជ្ជនៈសម្បកឃ្លោកជាដើមត្រៀមនឹងចូលទៅកាន់ស្រុកអ្នកទាំងពីរអ្នកនោះបានឃើញហើយនាំគ្នាសំពះតាបោះទាំងពីររូបទើបតាបោះសួរថាអ្នកមកដល់ទីនេះតាំងតែពីពេលណាខ្ញុំមកដល់អំអញមិញនេះឯងទើបនាំគ្នាទទួលយកភិជ្ជនៈសម្បកឃ្លោករបស់តាបោះម្នាក់មួយម្នាក់មួយរៀងរៀងខ្លួនក្រោយពីតាបោះទាំងពីររូបនោះបានទទួលចង្ហាន់រួចស្រេចហើយជនទាំងពីរអ្នកនោះទើបនិមន្តឲ្យតាបោះមកឆាន់ក្នុងផ្ទះរបស់ខ្លួនជាប្រចាំតាបោះទាំងពីរនោះមានលក្ខណៈក្នុងការរស់នៅផ្សេងៗគ្នាតាបោះម្នាក់ជាអ្នកពេញចិត្តទៅសម្រាប់ពេលថ្ងៃក្នុងពិភពនេះដែលស្ថិតនៅខាងក្រោមនៃមហាសមុទ្រពេលត្រឡប់ឡើងមកវិញត្រូវទៅឆាន់ចង្ហាន់ក្នុងផ្ទះឧបត្ថរបស់ខ្លួនពេលឆាន់រួចជាស្រេចហើយបានពោលពាក្យអនុមោទនាទៀតថាសូមលោកបានសម្បត្តិដោយពិភពនេះដែលមានឈ្មោះថាបថវិនិច្ឆរៈនៅថ្ងៃមួយឧបត្ថបានស្ដាប់ពាក្យអនុមោទនាទៀតនោះហើយនឹកចាប់ចិត្តទៅសួរថាពាក្យដែលលោកម្ចាស់ពោលអនុមោទនាថាសូមឲ្យខ្ញុំបានសេចក្តីដោយពិភពរបស់ស្ដេចបថវិនិច្ឆរៈករីនោះមានសេចក្តីយ៉ាងណាតាបោះពោលតបថាសូមឲ្យសម្បត្តិរបស់លោកចូលដូចជាសម្បត្តិរបស់ស្ដេចបថវិនិច្ឆរៈក្នុងពិភពនេះនោះចាប់ពីថ្ងៃនោះមកក្ដុំពីនោះធ្វើបុណ្យកុសលគ្រប់ពេលវេលាតែងតែតាំងចិត្តប្រាថ្នាដើម្បីឲ្យបានសម្បត្តិរបស់ស្ដេចនេះនោះចំណែកតាបោះម្នាក់ទៀតបានឡើងទៅសម្រាប់ពេលថ្ងៃក្នុងស្ថានតាវតឹងក្នុងសេរីសកវិមានមួយដែលទំនេរដែលមិនមានទេវបុត្រអាស្រ័យនៅបានឃើញសម្បត្តិរបស់ព្រះអិនពេលដែលត្រឡប់មកវិញបានទៅឆានចង្ហាន់លើផ្ទះកដុំពីរួចត្រៃហើយទៅពោលអនុមោទនាថាសូមឲ្យលោកបានសម្បត្តិដោយវិមានរបស់ស្ដេចសកទេវរាជកដុំពីនឹកគិតចង់ដឹងហេតុផលរបស់ពាក្យអនុមោទនាទៀតទើបសួរថាលោកម្ចាស់ដ៏ចម្រើនហេតុអ្វីទើបលោកម្ចាស់ពោលពាក្យអនុមោទនាដូច្នេះកាលបាតាបោះបានបញ្ជូលឲ្យដឹងហេតុផលហើយពេលដែលលោកធ្វើបុណ្យកុសលអ្វីយ៉ាងណានេះមួយតែតែតាំងសេចក្តីប្រាថ្នាឲ្យបានសម្បត្តិរបស់សកទេវរាជលោកតមកក៏ដងពីទាំងពីរអ្នកបានអស់ជីវិតអំពីជាតិនេះទៅហើយម្នាក់បានទៅកើតក្នុងទីដែលខ្លួនតាំងបរិធានគឺការប្រាថ្នាទុកក៏ដងពីម្នាក់ទៅកើតជាស្ដេចនេះទ្រង់ព្រះនាមថាបថវិនិច្ឆរៈតាមដែលឈ្មោះរបស់ស្ដេចនិមន្តប៉ុន្តែក្នុងអត្ថកថាហៅថាស្ដេចបាលីតាលោកបានកំណត់នោះហើយក៏ទុច្ចិតព្រោះបានឃើញរាងកាយរបស់ខ្លួនមិនគួរពេញចិត្តឡើយទើបត្រឡប់គិតឡើងវិញថាតបោះបានពរនីគុណនៃទីមិនជាទីពេញចិត្តរបស់យើងដោយថាកំណត់របស់នេះនេះជាកំណត់ដែលត្រូវលូនដោយពោះតបោះអាចស្គាល់ចំពោះតែទីនេះលោកគង់មិនស្គាល់ទីដទៃយ៉ាងពិតប្រាកដក្នុងខណៈពេលនោះពួកនាងនាគដែលមានរាងកាយប្រដាប់ប្រដាយ៉ាងល្អហើយនាំគ្នាមកប្រគំតន្ត្រីទាំងពួងជាការទទួលស្ដេចនាគបថវិនិច្ឆរៈទើបតែមកដល់ថ្មីក្នុងមួយរំពេចនោះស្ដេចនាគក៏លះអត្ថិភាពរបស់នាគក្លាយជាមេនុកំឡោះដ៏ស្រស់សង្ហាប្រក្រតីរបស់ពួកស្ដេចមហារាជទាំង4ត្រូវចូលទៅគាល់ស្ដេចសកទេវរាជរាល់កណ្ដាស់ខែម្ដងស្ដេចនាគបថវិនិច្ឆរៈដែលជាបរិវាររបស់ស្ដេចវិរូបខៈ
បានចូលទៅគាល់ស្ដេចសកទេវរាជរួមជាមួយនឹងស្ដេចវិរូបខៈកាលបានសកទេវរាជទតឃើញស្ដេចបថវិនិទេរៈមកពីចម្ងាយក៏ទ្រង់ចាំបានក្នុងពេលដែលស្ដេចនាគចូលមកឈរនៅជិតហើយទើបត្រាស់សួរដល់ស្ដេចនាគនោះថាណែសម្លាញ់អ្នកទៅកើតក្នុងទីណាស្ដេចនាគបថវិនិទេរៈបានប្រាប់ទូលថាបបិទ្ធទេវរាជសូមព្រះអង្គកុំត្រាស់សួរឡើយខ្ញុំព្រះអង្គបានទៅកើតក្នុងកំណើតពួកសត្វដែលលូនទៅដោយពស់ចំណែកព្រះអង្គវិញបានមកកើតក្នុងស្ថានតាវតឹងនេះព្រោះបានមិត្តល្អព្រះអង្គត្រាស់លួងលោមចិត្តនឹងណែនាំឲ្យធ្វើបុណ្យតទៅទៀតថាណែសម្លាញ់កុំគិតទៅចិត្តថាបានកើតក្នុងទីមិត្តល្អឡើយពេលនេះព្រះបទមុទ្ទរៈទ្រង់បានឧបដឹកឡើងក្នុងលោកហើយចូលសម្លាញ់ទៅធ្វើបុណ្យកុសលក្នុងសំណាក់ព្រះបទមុទ្ទរៈចុះហើយប្រាថ្នាឲ្យបានមកកើតក្នុងទីនេះយើងទាំងពីរនាក់រស់នៅជាសុខរួមគ្នាស្ដេចនាគក្រាបទូលថាបបិទ្ធទេវរាជខ្ញុំព្រះអង្គនឹងធ្វើតាមពាក្យណែនាំរបស់ព្រះអង្គកាលបើស្ដេចនាគទទួលពាក្យនោះហើយក៏ក្រាបទូលលាត្រឡប់ទៅវិញប៉ុន្តែមុននឹងទៅកាន់ពិភពនាគបានចូលទៅគាល់ក្រាបទូលនិមន្តព្រះបទមុទ្ទរៈដើម្បីឲ្យស្ដេចជាងទៅទទួលចង្ហាន់នៅក្នុងពិភពនាគរបស់ខ្លួនទើបត្រឡប់មករៀបចំគ្រឿងសក្ការៈបូជាមួយយប់ទល់ភ្លឺរួមជាមួយនឹងពួកនាគនៅក្នុងពិភពរបស់ខ្លួនព្រឹកឡើងព្រះបទមុទ្ទរៈត្រាស់ប្រាប់ព្រះសុមនៈធេរដែលជាឧបត្ថារបស់ព្រះអង្គឲ្យទៅប្រាប់ភិក្ខុទាំងឡាយដែលជាអ្នកជំនាញក្នុងព្រះត្រៃបិដកនិងបានសម្រេចអភិញ្ញា6ថែមទាំងមិនឲ្យភិក្ខុដែលជាប្រធានជនទៅជាមួយឡើយថ្ងៃនេះតថាគតទៅបណ្ឌបាតឆ្ងាយព្រះសុមនៈធេរទទួលព្រះពុទ្ធដីកាឲ្យប្រាប់ឲ្យភិក្ខុទាំងពួងដែលជ្រាបដល់ព្រះបំណងនោះព្រះបទមុទ្ទរៈស្ដេចយាងទៅក្នុងពិភពនាគគ្រានោះមានភិក្ខុមួយចែនរូបហែហមជាបរិវារស្ដេចនាគបថវិនិទេរៈព្រមដោយនាគជាបរិវារម្នាក់ម្នាក់នាំគ្នាទៅទទួលភិក្ខុសង្ឃដែលមានព្រះបទមុទ្ទរៈជាប្រធានក្នុងចំនួនភិក្ខុសង្ឃទាំងអស់មានតាមណេឧបរេវតៈមួយរូបជាព្រះអរហន្តរបស់ព្រះបទមុទ្ទរៈលោកមានប្រជញ្ញតិចជាងគេប៉ុន្តែជាទីពេញចិត្តរបស់ស្ដេចនាគខ្លាំងណាស់ព្រោះមានអធិរាភិបគួរឲ្យអស្ចារ្យដល់លើសលោកនៅក្រៃលែងជាងនោះកាលព្រះបទមុទ្ទរៈទ្រង់ប្រថាប់គង់ហើយទើបតាមណេឧបរេវតៈគង់លើអាសនៈនៅត្រង់នឹងពុទ្ធាសនៈកាលស្ដេចនាគសំឡឹងមើលព្រះបទមុទ្ទរៈហើយបែរត្រឡប់មកសំឡឹងមើលតាមណេឧបរេវតៈវិញបានឃើញមហាបុរិសលក្ខណៈ32ប្រការប្រកបមានក្នុងរាងកាយរបស់តាមណេឧបរេវតៈស្រដៀងគ្នានឹងព្រះវរកាយរបស់ព្រះបទមុទ្ទរៈដែលជាហេតុធ្វើឲ្យស្ដេចនាគគិតថាសាមណេរនេះប្រហាក់ប្រហែលនឹងព្រះបទមុទ្ទរៈលោកជាអ្វីនឹងព្រះអង្គនោះទើបសួរព្រះថេរៈមួយរូបនៅចិត្តនោះថាលោកម្ចាស់ដ៏ចម្រើនសាមណេរនេះត្រូវជាអ្វីនឹងព្រះទុសពលព្រះថេរៈតបថាសាមណេរនេះជាព្រះអរហន្តរបស់ព្រះភគវីកាលបើស្ដេចនាគបានស្ដាប់យ៉ាងនេះហើយក៏គិតថាសាមណេរនេះប្រសើរក្រៃលែងទើបបានជាព្រះអរហន្តរបស់ព្រះពុទ្ធយើងគួរឲ្យបានធៀបប្រសើរយ៉ាងនេះក្នុងការជាអនាគតការបកិតដូច្នេះហើយបានថ្វាយមហាទៀនរហូតអស់7ថ្ងៃហើយតាំងចិត្តសេចក្តីប្រាថ្នាថាសូមឲ្យខ្ញុំព្រះអង្គបានជាព្រះអរហន្តរបស់ព្រះពុទ្ធក្នុងការជាអនាគតដោយគ្នានឹងសាមណេរឧបរេវតៈដោយបុណ្យកុសលដែលខ្ញុំបានធ្វើនេះព្រះបទមុទ្ទរៈទ្រង់ឃើញការសម្រេចចិត្តនៃសេចក្តីប្រាថ្នារបស់ស្ដេចនាគទើបទ្រង់ជាគាត់ថាអ្នកនឹងបានជាព្រះអរហន្តរបស់ព្រះសមណគោតមក្នុងការជាអនាគតកាលបត្រាស់ជាកយ៉ាងនេះហើយទ្រង់និមន្តចេញចាកពិភពនេះត្រឡប់មកវិញ
កាលបដល់ពេលកន្លះខែស្ដេចនាគឡើងទៅគាល់សកទេវរាជរួមជាមួយនឹងស្ដេចវិរូបខៈតាមប្រក្រតីសកទេវរាជទើបត្រាស់សួរស្ដេចនាគថាណែសំឡាញ់អ្នកធ្វើបុណ្យប្រាថ្នាមកកើតក្នុងទេវលោកហើយឬស្ដេចនាគក្រាបទូលតបថាបបពិតទេវរាជខ្ញុំព្រះអង្គបានធ្វើបុណ្យហើយប៉ុន្តែមិនបានប្រាថ្នាមកកើតក្នុងទេវលោកឡើយតើលោកឃើញហេតុមិនល្អយ៉ាងណាទើបមិនប្រាថ្នាមកកាន់ទេវលោកស្ដេចនាគក្រាបទូលថាគ្មានបានឃើញភាពមិនល្អទេប៉ុន្តែខ្ញុំបានសម្លឹងឃើញសាមណេរឧបរិវតៈជាពុទ្ធអរហើយពេញចិត្តទើបតាំងសេចក្តីប្រាថ្នាឲ្យបានជាព្រះអរហន្តរបស់ព្រះពុទ្ធក្នុងកាលជាអនាគតកាលបើស្ដេចនាគក្រាបទូលតបហើយបានក្រាបទូលណែនាំព្រះអង្គថាចំណែកព្រះអង្គវិញក៏បីប្រាថ្នាអ្វីមួយក្នុងកាលជាអនាគតចំណែកព្រះអង្គទ្រង់ទទួលពាក្យរបស់ស្ដេចនាគថែមទាំងបានថ្វាយមហាទានដល់ព្រះបទមុទ្រៈព្រមដោយភិក្ខុសង្ឃអស់7ថ្ងៃតមកទ្រង់ឃើញភិក្ខុមួយរូបមានអានុភាពទើបទ្រង់ពិចារណាថាកុលបុត្រនេះចេញបួសចាកត្រកូលណាហើយទើបទ្រង់ជ្រាបថាកុលបុត្រនេះជាបុត្ររបស់ត្រកូលដែលមានសមត្ថភាពអង្អាចទ្រង់បានទុកនៅរាជសម្បត្តិដែលស្ចាត់ចាយហើយនឹងព្រមអត់អាហារដល់14ថ្ងៃជាការជំទាស់នឹងឪពុកម្ដាយដែលមិនព្រមអនុញ្ញាតឲ្យបួសទីបំផុតម្ដាយឪពុកព្រមឲ្យទៅបួសព្រោះឃើញការតាំងចិត្តរបស់កូនលោកឃើញហេតុដ៏អស្ចារ្យយ៉ាងនេះទើបតាំងសេចក្តីប្រាថ្នាថាខ្ញុំព្រះអង្គបានធ្វើសក្ការៈរហូតអស់7ថ្ងៃជាប់តគ្នាសូមឲ្យបានជាអ្នកប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងចេញបួសដោយសទ្ធាក្នុងព្រះសាសនារបស់ព្រះពុទ្ធអង្គណាមួយក្នុងការខាងមុខលោកដោយភិក្ខុរូបនេះដែរព្រះបទមុទ្រៈទ្រង់ជ្រាបសេចក្តីប្រាថ្នានេះមិនមានហេតុអ្វីដទៃមកជំទាស់បានទើបទ្រង់ជាកថាមហាបព្វពិននឹងបានជាអ្នកប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងចេញបួសដោយសទ្ធាក្នុងសាសនារបស់ព្រះសមណគោតមក្នុងការជាអនាគតហើយព្រះអង្គនិមន្តទៅកាន់វិហារវិញចំណែកសកទេវរាជក៏ត្រឡប់ទៅកាន់វិមានរបស់ព្រះអង្គវិញដែរកាលបើសកទេវរាជនិងបក្ខវិនិធិៈនិករាជចុតិចាជាតិនោះហើយក៏ត្រៃរង្គាត់សោយទេពសម្បត្តិនិងមនុស្សសម្បត្តិនៅច្រើនពន់កាត់ដោយអំណាចបុណ្យកុសលដែលសន្សំទុកដោយពលមកហើយកន្លងមកដល់កាលទី92ដែលរាប់ផុសក្រោយពីផុតកម្មនេះទៅមានព្រះពុទ្ធមួយព្រះអង្គព្រះនាមផុសសៈទ្រង់កើតឡើងក្នុងលោកព្រះបិតារបស់ព្រះពុទ្ធផុសសៈព្រះនាមថាមហិន្ទៈព្រះពុទ្ធផុសសៈមានព្រះអនុជផ្សេងព្រះមេដាគ្នា3ព្រះអង្គចំណែកព្រះពុទ្ធបិតាពេលទ្រង់ថ្វាយទានដល់ព្រះសង្ឃទ្រង់បន្លឺព្រះវិចារដោយសេចក្តីសង្កល់ក្នុងព្រះទ័យថាព្រះពុទ្ធរបស់យើងព្រះធម៌របស់យើងព្រះសង្ឃរបស់យើងដូច្នេះរាល់ថ្ងៃម្យ៉ាងទៀតទ្រង់ថ្វាយទានដល់ព្រះពុទ្ធផុសសៈព្រមទាំងភិក្ខុសង្ឃដោយព្រះអង្គឯងមិនឲ្យអ្នកណាមួយថ្វាយទានដល់ព្រះពុទ្ធផុសសៈឡើយថ្ងៃមួយក្នុងបច្ចនក្រាមមានចលាចលកាត់ឡើងព្រះរាជាត្រាស់បញ្ជាព្រះរាជបុត្រទាំង3ព្រះអង្គថាណែបាទទាំង3ឥឡូវនេះបច្ចន្តជនបទមានពួកចៅចូលបាទទាំង3ទៅបង្ក្រាបឲ្យស្ងប់រងាប់រាជបុត្រទាំង3អង្គក្រាបទូលថាបបិទ្ធព្រះបិតាទូលព្រះបង្គំនឹងទៅហើយក៏ថ្វាយបង្គំលាទៅបង្ក្រាបពួកចៅរហូតបានសម្រេចធ្វើឲ្យប្រជាជនរស់នៅយ៉ាងសុខសេនខ្សាន្តទើបស្ដេចត្រឡប់មកវិញក្នុងរវាងផ្លូវដែលស្ដេចត្រឡប់មកនោះទ្រង់ប្រកាសនឹងពួកអាមាត្យថាបើព្រះរាជបិតានឹងប្រទានពរដល់ពួកយើងគួរទទួលពរអ្វីនោះ
ពួកអាមាត្រក្រាបទូលថាបបិទ្ធវរិជ្ជបុត្ររឿងរាជសម្បត្តិនោះមិនលំបាកទេព្រោះព្រះរាជបិតាសោយទីវង្គត់ទៅនឹងធ្លាក់មកដល់ព្រះរាជបុត្រទាំង3ប៉ុន្តែការបានឱកាសថ្វាយទានចំពោះព្រះពុទ្ធជាម្ចាស់ទើបជាការលំបាកក្រៃលែងដូច្នេះសូមព្រះរាជបុត្រទូលសូមពរដើម្បីបានសំឡឹកបំរុងព្រះមហាមុនីនោះទើបជាពរដ៏ល្អចំណាយព្រះរាជបុត្រទាំង3ប្រអងទ្រង់ស្ដាប់ពាក្យសម្ដីរបស់ពួកអាមាត្យដូច្នេះហើយទ្រង់យល់ថាជាការល្អទើបទ្រង់នាំគ្នាធ្វើដំណើរមកបន្តបន្ទាប់ដោយទ្រង់សង្ឃឹមក្នុងប្រទេសថានឹងក្រាបទូលសូមពរនោះរហូតមកដល់ព្រះនគរកាលបើដឹងដំណឹងការយាងត្រឡប់មកកាន់ព្រះនគររបស់ព្រះរាជបុត្រទាំង3ប្រអងហើយដោយការសព្វប្រទេសទើបព្រះរាជទានពរឲ្យដល់ព្រះរាជបុត្រទាំង3អង្គតើត្រូវការពរអ្វីឲ្យទ្រង់ជ្រើសរើសសូមពរតាមសព្វព្រះតេជោទើបព្រមគ្នាក្រាបទូលឡើងថាបបិទ្ធព្រះបិតាសូមទ្រង់ព្រះរាជទានឲ្យបុត្រទាំង3អង្គបានឱកាសបដិបត្តិចំពោះព្រះសម្មាសម្ពុទ្ធរហូតអស់មួយត្រានេះផងចុះព្រះមហន្តរាជទ្រង់មិនសព្វព្រះទ័យព្រះរាជទានពរនេះទេប៉ុន្តែព្រះរាជបុត្រទាំង3អង្គទ្រង់ក្រាបទូលជំទាស់ថាព្រះបិតាទ្រង់ត្រាស់អនុញ្ញាតឲ្យជ្រើសរើសពរតាមសេចក្តីពេញចិត្តនោះអីពេលនេះហេតុអ្វីក៏ព្រះបិតាត្រាស់យ៉ាងដូច្នេះកាលបើព្រះរាជបុត្រទាំង3អង្គបានទទួលការព្រះរាជទានពរនោះហើយទើបទ្រង់ប្រសាគ្នាថាពួកយើងគួរធ្វើអ្វីជាមុនហើយបដិបត្តិចំពោះព្រះបរមសាស្តាទើបបានផលច្រើនបន្ទាប់ពីទ្រង់ប្រសាគ្នារួចហើយទ្រង់រួមគំនិតគ្នាតែមួយដើម្បីឲ្យបានបុណ្យកុសលច្រើនដោយមុនដំបូងត្រូវសមាទានសីល10ហើយទ្រង់បបួលគ្នាទៅគង់ប្រថាប់នៅក្នុងវិហារចំណាយពេលរីកនិវេសទ្រង់តែងតាំងបុរស3នាក់ឲ្យជាអ្នកចាត់ចែងការជំនួសគឺម្នាក់ឲ្យជាអ្នកមើលខាងទ្រព្យសម្បត្តិនិងគ្រឿងបរិភោគម្នាក់ទៀតឲ្យជាអ្នកត្រួតពិនិត្យការងារនិងម្នាក់ទៀតឲ្យជាអ្នករៀបចំទេយ្យធម៌ផ្សេងៗថ្វាយដល់ព្រះសម្ពុទ្ធព្រមទាំងភិក្ខុសង្ឃមួយទៀតផលល្អបានកើតឡើងដល់អ្នកទាំង3នាក់ជាអ្នកមានការតាំងចិត្តធ្វើសេចក្តីល្អដែលបានទទួលការតែងតាំងឲ្យធ្វើកិច្ចការងារជំនួសនោះគឺបុរសដែលទទួលនាទីជាអ្នកមើលខាងទ្រព្យសម្បត្តិនិងគ្រឿងបរិភោគបានបកកើតជាព្រះបាទពុទ្ធវិសាបុរសដែលទទួលនាទីជាអ្នកត្រួតពិនិត្យការងារនោះបានបកកើតជាវិសាឧបាសកបុរសម្នាក់ទៀតដែលទទួលនាទីរៀបចំទេយ្យធម៌ថ្វាយដល់ភិក្ខុសង្ឃព្រមទាំងព្រះភិក្ខុវានោះបានបកកើតជាព្រះរដ្ឋបាលអធិចំណាយព្រះរាជបុត្រទាំង3អង្គកាលបោះសោយទីវង្គតទៅហើយបានទៅកើតក្នុងទេវលោកសោយទិព្វសម្បត្តិអកាលកយូលោកមកដល់ពុទ្ធកាលព្រះសមណគោតមសម្ពុទ្ធនៃយើងបុរសដែលរៀបចំទេយ្យធម៌ក្នុងពុទ្ធសម័យព្រះពុទ្ធពោសាបានមកកើតជាព្រះអិនហើយត្រឡប់មកកើតជាបុត្ររបស់រដ្ឋបាលសិទ្ធិក្នុងថលកោភេតនិគមគឺនិគមដែលមានជំរុកត្រូវបរិបូរណ៍នៅក្នុងដែនកុរុមានឈ្មោះថារដ្ឋបាលសម្រាប់ការសិក្សាខាងដើមរដ្ឋបាលកុលបុត្របានទទួលការសិក្សាក្នុងលទ្ធិរបស់ព្រាហ្មណ៍ជាការដើរតាមស្នាមវងត្រកូលមូលហេតុការចេញបួសនិងផលល្អរបស់លោកមានរឿងប្រកាសនៅក្នុងបាលីរដ្ឋបាលសូត្រក្នុងគម្ពីរមជ្ឈមនិកាយមជ្ឈមបណ្ណសកៈដូចមានសេចក្តីថាសម័យមួយព្រះមានជោគទ្រង់ស្ដេចយាងទៅក្នុងដែនកុរុព្រមដោយភិក្ខុសង្ឃជាច្រើនបានទៅដល់ថលកោភិតនិគមរបស់អ្នកដែនកុរុទាំងឡាយពួកព្រាហ្មណ៍និងពួកកាហបតីជាអ្នកស្រុកថលកោភិតបានឮដំណឹងហើយព្រះសមណគោតមជាសក្យបុត្រទ្រង់ចេញចាកសក្យត្រកូលទ្រង់ប្រភ្នោះឥឡូវនេះទ្រង់ពុទ្ធដំណើរមកក្នុងដែនគោរុជាមួយនឹងពួកភិក្ខុសង្ឃច្រើនអង្គ
មកដល់ផលកោតិតនិគមហើយកិត្តិស័ព្ទដ៏ល្អនៃព្រះគុណដំដ៏ចម្រើនលោកឯងឬខ្ជាប់ខ្ជាយយ៉ាងនេះថាព្រះសម្ពុទ្ធអង្គនោះទ្រង់ជាព្រះអរហន្តព្រះអង្គបរិបូរណ៍ដោយវិជ្ជានិងចរណៈជាព្រះសគុណជាច្បាស់នៅត្រៃលោកព្រះអង្គជាបុគ្គលប្រសើរបំផុតព្រះអង្គជាសារថីទូនមាននៅបរិបទដែលគួរទូនមានបានព្រះអង្គជាសាស្តានៃទេវតានិងមនុស្សទាំងឡាយព្រះអង្គភ្ញាក់រលឹកហើយទ្រង់ចែកនៅធម៌ទាំងពួងទ្រង់ធ្វើឲ្យជាច្បាស់នៅលោកនេះព្រមទាំងទេវលោកមារលោកព្រហ្មលោកនិងពពួកសត្វព្រមទាំងសមណព្រាហ្មណ៍ព្រមទាំងទេវតានិងមនុស្សដ៏កែដោយប្រាជ្ញាដ៏ក្រៃលែងដោយព្រះអង្គឯងហើយទ្រង់ប្រកាសនៅសេចក្តីនោះទ្រង់សម្ដែងធម៌មានលម្អបាត់ដើមបាត់កណ្ដាលនិងបាត់ចុងទ្រង់ប្រកាសនៅព្រហ្មចរិយធម៌ព្រមទាំងអត្តនឹងជញ្ជាក់ដល់បរិបូរបរិសុទ្ធក៏បានឃើញព្រះអរហន្តទាំងឡាយមានសភាពយ៉ាងនេះជាការប្របីពេកគ្រានោះពួកព្រាហ្មណ៍នឹងកហបតីអ្នកថលកោតិតនិគមម្នាក់ម្នាក់មានការកោតសរសើរព្រះមានព្រះធាជាម្ចាស់នាំគ្នាចូលទៅគាល់ព្រះអង្គហើយសម្ដែងនូវអាការៈផ្សេងផ្សេងគ្នាគឺពួកខ្លះក៏ថ្វាយបង្គំព្រះមានព្រះធាហើយអង្គុយចុះពួកខ្លះលើកដៃប្រណម្យចំពោះព្រះអង្គហើយទើបអង្គុយចុះពួកខ្លះប្រកាសឈ្មោះនិងកូនរបស់ខ្លួនក្រាបទូលឲ្យទ្រង់ជ្រាបហើយទើបអង្គុយចុះនិងពួកខ្លះទៀតមិនសម្ដែងអាការៈណាណាទេកាលដល់ទីគាល់ហើយក៏អង្គុយចុះក្នុងទីដែលសមគួរប៉ុណ្ណោះក្នុងគ្រានោះមានកុលបុត្រម្នាក់ឈ្មោះថារតបាលជាបុត្រនៃសេដ្ឋីនៅក្នុងថលកោធិតនិគមនោះក៏បានចូលទៅអង្គុយក្នុងទីនោះដែរកាលបើពពួកជនអង្គុយស្ងប់ស្ងៀមល្អហើយព្រះមានព្រះភិក្ខុក៏សម្ដែងធម៌ទេសនារដ្ឋបាលកុលបុត្រស្ដាប់ព្រះធម៌ទេសនានោះហើយមានសេចក្តីជ្រះថ្លាក៏គិតថាធម៌ដែលព្រះមានព្រះភិក្ខុសម្ដែងហើយនេះអ្នកដែលគ្រប់គ្រងផ្ទះមិនងាយនឹងប្រព្រឹត្តឲ្យបរិបូរណ៍បរិសុទ្ធល្អដូចជាសាំងដែលគេខាត់ល្អហើយនោះទេយើងគួរតែកោសក់កោពុកមាត់និងស្លៀកសំពត់កាសាវិភ័ព្ភហើយចេញបួសពេលពួកព្រាហ្មណ៍និងកហបតីអ្នកថលកោតិតនិគមថ្វាយបង្គំលាព្រះមានព្រះភិក្ខុត្រឡប់ទៅវិញរដ្ឋបាលបានចូលទៅក្រាបទូលព្រះមានព្រះភិក្ខុថាព្រះធម៌ដែលព្រះអង្គសម្ដែងហើយខរិវាដូចខ្ញុំព្រះអង្គមិនងាយនឹងប្រព្រឹត្តឲ្យបរិសុទ្ធល្អដូចជាសាំងដែលគេខាត់ហើយនោះទេខ្ញុំព្រះអង្គមានបំណងនឹងកោសក់ពុកមាត់ពុកចង្កាហើយស្លៀកដណ្ដប់សម្ពុតកាសាវៈចេញបព្វជិះសូមព្រះអង្គមេត្តាបពុះខ្ញុំព្រះអង្គក្នុងសំណាក់របស់ព្រះអង្គផងព្រះមានព្រះភិក្ខុទ្រង់មានមហាករុណាធិគុណត្រាស់សួរថាមនីលរដ្ឋបាលមានដាបេដាអនុញ្ញាតឲ្យអ្នកបួសហើយឬរដ្ឋបាលក៏លបត់ក្រាបទូលថាមិនទាន់ទេព្រះអង្គព្រះមានព្រះភិក្ខុត្រាស់ប្រាប់ថាមនីលរដ្ឋបាលតថាគតមិនបំពោះក៏លបត់ណាតែមានដាបេដាមិនបានអនុញ្ញាតនោះទេរដ្ឋបាលក្រាបទូលថាបបិទ្ធព្រះមានព្រះភិក្ខុខ្ញុំព្រះអង្គនឹងអង្វរមេត្តាបិតាតាមដែលអាចបួសបានកាលរដ្ឋបាលក្រាបទូលដូច្នេះហើយក៏ថ្វាយបង្គំលាព្រះអង្គត្រឡប់ទៅវិញហើយសូមអនុញ្ញាតពីមេត្តាបិតាថាបបិទ្ធលោកឪពុកអ្នកម្ដាយខ្ញុំបានស្ដាប់ធម៌ព្រះមានព្រះភិក្ខុមានសេចក្តីជ្រះថ្លាចង់បួសក្នុងសំណាក់របស់ព្រះមានព្រះភិក្ខុសូមលោកឪពុកអ្នកម្ដាយអនុញ្ញាតឲ្យខ្ញុំបានបួសផងមេត្តាបិតាឮពាក្យរបស់រដ្ឋបាលហើយក៏និយាយហាមឃាត់ថាណែកូនជាទីស្រឡាញ់អ្នកជាបុត្រតែម្នាក់ដែលមេត្តាបិតាពេញចិត្តក្រៃលែងចូលកូនជាអ្នកថិតនៅក្នុងសេចក្តីសុខមានអ្នកថែរក្សាមិនធ្លាប់ស្គាល់សេចក្តីទុក្ខណាមួយឡើយចូលកូននៅគ្រប់គ្រងផ្ទះប្រើប្រាស់ទ្រព្យសម្បត្តិហើយធ្វើបុណ្យទានចុះឪពុកម្ដាយមិនអាចឲ្យកូនទៅបួសបានទេ
រដ្ឋបាលកុលបុត្របានស្ដាប់ពាក្យបដិសេធរបស់មេដាបេដាហើយក៏នៅតែអង្វរ2-3ដងទៀតប៉ុន្តែគាត់នៅតែមិនអនុញ្ញាតឲ្យបួសកាលបើរដ្ឋបាលគិតថាអញនឹងមិនបានទទួលយកព្រមពីមេដាបេដាជាប្រកាសទើបសម្រេចថាបើមេដាបេដាមិនឲ្យអញបួសអញនឹងដេកឲ្យស្លាប់នៅទីនេះឬនឹងបានទទួលការអនុញ្ញាតចេញបួសនៅទីនេះឯងការបើសម្រេចចិត្តយ៉ាងនេះហើយរដ្ឋបាលក៏ជួលទៅដេកនៅក្នុងបន្ទប់របស់ខ្លួនមិនព្រមបរិភោគអាហាររហូត7ថ្ងៃគ្រានោះមេត្តាបេដាលោកបានដឹងថារដ្ឋបាលមិនព្រមបរិភោគអាហារព្រោះការទូចចិត្តមិនបានចេញបួសក៏បានជួលទៅអង្វររដ្ឋបាលឲ្យបរិភោគអាហារដោយសម្ដីដែលធ្លាប់និយាយបបួលឲ្យនៅជាគិរីពីនោះប៉ុន្តែរដ្ឋបាលនៅស្ងៀមមិនព្រមធ្វើតាមពាក្យដួងលោមរបស់មេត្តាបេដាឡើយមេត្តាបេតាពិចារណាឃើញថារដ្ឋបាលមិនព្រមស្ដាប់ពាក្យរបស់យើងទេក៏នាំគ្នាទៅរកពួកសម្ដែងរបស់រដ្ឋបាលឲ្យជួយនិយាយពួកសម្ដែងរបស់រដ្ឋបាលក៏នាំគ្នាទៅអង្វររដ្ឋបាលឲ្យនៅគ្រប់គ្រងផ្ទះដោយពាក្យដែលមេត្តាបេតាធ្លាប់និយាយលួងលោមអង្វររួចមកហើយរដ្ឋបាលក៏មិនព្រមទៅនាំគ្នាគិតថាបើរដ្ឋបាលមិនបាត់បោះទេរដ្ឋបាលនឹងស្លាប់តែបើរដ្ឋបាលបាត់បោះវិញពួកយើងទាំងអស់គ្នានឹងបានឃើញក្នុងពេលខាងក្រោយទើបនាំគ្នាទៅរកមេត្តាបេតារបស់រដ្ឋបាលប្រាប់ហេតុផលថាលោកទាំងពីររដ្ឋបាលសម្រេចចិត្តថាបើមិនបាត់បោះទេអញនឹងដេកស្លាប់នៅក្នុងទីនេះដូច្នេះលោកទាំងពីរមិនបានឃើញគេជាពិតប្រកបបើអនុញ្ញាតឲ្យគេបបជានឹងបានឱកាសឃើញគេមានសេចក្តីសុខទុក្ខយ៉ាងណាក្នុងពេលក្រោយសូមលោកទាំងពីរអនុញ្ញាតឲ្យរដ្ឋបាលបោះចុះមេត្តាបេតារបស់រដ្ឋបាលស្ដាប់សម្ដីរបស់ពួកសម្លាញ់លោកហើយទើបសម្រេចចិត្តឲ្យរដ្ឋបាលចេញបួសតែស្នើសុំថាកាលបើបានបួសហើយមេត្តាត្រឡប់មកឲ្យមេត្តាបេតាឃើញមុខផងពួកសម្លាញ់ស្ដាប់ពីអនុញ្ញាតនោះហើយក៏នាំគ្នាទៅរករដ្ឋបាលហើយប្រាប់ថាឥឡូវនេះលោកឪពុកអ្នកម្ដាយព្រមអនុញ្ញាតឲ្យអ្នកបួសហើយប៉ុន្តែគាត់ស្នើសុំថាបើបានបួសហើយសូមត្រឡប់មកឲ្យពួកគាត់បានឃើញមុខផងរដ្ឋបាលដឹងថាមេត្តាបេតាអនុញ្ញាតហើយសប្បាយចិត្តក្រោកឡើងជួបខ្លួនបរិភោគអាហារហើយក្រាបថ្វាយបង្គំលាមេត្តាបេតាទៅគាល់ព្រះមានព្រះភិក្ខុថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមេត្តាបេតាអនុញ្ញាតហើយសូមទ្រង់ប្រោសប្រទានបព្វជិយដល់ខ្ញុំព្រះអង្គចុះព្រះមានព្រះភិក្ខុទ្រង់អររដ្ឋបាលបព្វជិយឧបសម្បទាជាភិក្ខុក្នុងព្រះសាសនាតាមសទ្ធាដ៏ខ្លាំងក្លារបស់គេនោះក្នុងគម្ពីរមនោរដ្ឋបរណីពោលថារដ្ឋបាលបានបួសក្នុងសំណាក់របស់ព្រះថេរៈមួយរូបតាមតម្រាស់របស់ព្រះមានព្រះភិក្ខុចាប់ដើមពីរដ្ឋបាលបានចេញបួសហើយលោកទិដ្ឋិដែលជាបិតាក៏នៅតែមានសេចក្តីចង្អៀតចង្អល់ពេលបានឃើញភិក្ខុសង្ឃឆ្លងកាត់ស្រុករបស់គាត់គាត់បានជេររាល់ដងព្រមទាំងពោលថាយើងមិនត្រូវការឃើញលោកម្ចាស់ទាំងឡាយទេព្រោះថាយើងមានកូនប្រុសតែម្នាក់ប៉ុណ្ណោះយើងចង់ឃើញតែកូនយើងលោកម្ចាស់ទាំងឡាយនាំគ្នាមកធ្វើអ្វីក្នុងទីនេះកាលរដ្ឋបាលបោះហើយបានកន្លះខែក៏បាននិមន្តទៅតាមព្រះមានព្រះភិក្ខុទៅកាន់ក្រុងសាវត្ថីហើយទ្រង់ចូលទៅសម្រាកនៅវត្តចេតពុនចំណែករដ្ឋបាលជាអ្នកមិនប្រមាថបានគេចេញចាក់ពួកគណៈមកនៅម្នាក់ឯងមិនជាប់ជំពាក់នឹងនរណាមួយតាំងចិត្តបំពេញសមណធម៌មានសេចក្តីជាជាមដុតកំដៅកិលេសមានខ្លួនបញ្ជូនទៅដើម្បីធ្វើពិសេសមិនឃ្លាតត្រឹមតែមួយពេលមិនយូរប៉ុន្មានក៏សម្រេចចិត្តនៃព្រមចារ្យធម៌ជាព្រះអរហន្តជាអ្នកត្រួតត្រងលើគុណថ្នាក់ខ្ពស់បំផុតដោយដឹងយ៉ាងជាក់ច្បាស់ថាការវិលតាវិលស្លាប់ក្នុងវដ្តសង្សាររបស់ខ្លួនអស់ហើយ
មិនមានវត្ថុដតីដែលនឹងធ្វើដើម្បីមានសភាពយ៉ាងនេះទៀតឡើយក្រៅពីលោកបានជាព្រះរហន្តហើយចូលគាត់ព្រះបរមលោកនាថក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមានបំណងនឹងទៅសួរសុខទុក្ខញោមប្រុសស្រីនៅថលកោតិតនិគមដែនគរុព្រះសកលទ្រង់ជ្រាបវិរៈចិត្តរបស់ព្រះរដ្ឋបាលអធិថារដ្ឋបាលនិងមន្តីចតិខបុត្រត្រឡប់ទៅកាន់ភេទជាគិរីវិញវិញទេទើបត្រាស់អនុញ្ញាតថាមនីលរដ្ឋបាលជួលអ្នកទៅចុះព្រះធរៈបានទទួលពុទ្ធានុញ្ញាតហើយក្រោកឡើងក្រាបថ្វាយបង្គំលាធ្វើប្រតិកិនព្រះភិក្ខុវាហើយត្រឡប់មករៀបចំគ្រឿងបរិក្ខាមានបាតជាវរជាដើមនិមន្តទៅកាន់ថលកោតិតនិគមដែនគរុហើយចូលទៅស្នាក់អាស្រ័យនៅក្នុងមគាចេរៈដែលជាព្រះរាជឧទ្យានរបស់ព្រះបាទកោរុដែលស្ថិតនៅជិតនឹងកោតិតនិគមនោះព្រឹកឡើងព្រះរដ្ឋបាលអធិក្រុងជាវរជាបរិមណ្ឌលកាន់យកបាតចេញទៅបិណ្ឌបាតក្នុងនិគមនោះកាលបាននិមន្តទៅដល់លំដាប់ក៏បានទៅដល់ផ្ទះរបស់លោកពេលនោះញោមប្រុសរបស់លោកកំពុងឲ្យជាងកាត់សក់កាលក្រឡេកឃើញព្រះរដ្ឋបាលអធិនិមន្តមកអំពីចម្ងាយក៏ចាំមិនបានទើបស្រែកថាពលសមណៈក្បាលត្រងោលទាំងនេះបានឲ្យបព្វជិត10បុត្រដែលជាទីស្រឡាញ់តែម្នាក់របស់ជើងលោកម្ចាស់ទាំងឡាយមកក្នុងទីនេះធ្វើអ្វីទៀតព្រះរដ្ឋបាលអធិបានបានក្នុងថ្ងៃនេះមិនបានអាហារយ៉ាងណានេះមួយពីផ្ទះញោមប្រុសរបស់លោកឡើយសំបីតែសំដីដែលនឹងប្រាប់ថាសូមនិមន្តទៅមុខចុះក៏មិនបានឮត្រឡប់ឮតែពាក្យជេរប៉ុណ្ណោះរឿងការត្រឡប់មកផ្ទះរបស់ព្រះរដ្ឋបាលក្នុងអដ្ឋកថាបបញ្ចសុទនីពោលថាក្រោយពីព្រះធរៈមុខបាន12វស្សាទើបត្រឡប់មកសួរសុខទុក្ខញោមប្រុសស្រីរបស់លោកដូច្នេះទើបញោមប្រុសស្រីចាំលោកមិនបាននេះជាការសំហេតុផលក្នុងពេលដែលញោមបដិញ្ញែងព្រះរដ្ឋបាលត្រូវញោមប្រុសជេរជាពេលដែលនាងទេសីរបស់ព្រះធរៈកំពុងនាំយករបស់ដែលនៅសល់ពីលងាចលំអោមយកទៅចោលព្រះរដ្ឋបាលអធិបានប្រលេកឃើញទើបប្រាប់នាងទេសីនោះថាប្រសិនបើនំនេះជារបស់ដែលគេត្រូវចាក់ចោលហើយចូលដាក់ក្នុងបាតរបស់អាត្មាមកចុះចំណែកទេសីបានយកនំប្អូននោះទៅដាក់ក្នុងបាតព្រះធរៈប៉ុន្តែក្នុងពេលដែលនាងចូលទៅជិតយកនំទៅដាក់ក្នុងបាតនាងក៏ស្គាល់ស្លាកស្នាមនៅដៃជើងទាំងសំលេងរបស់ព្រះធរៈបានទើបប្រញាប់ចូលទៅប្រាប់ញោមប្រុសស្រីរបស់ព្រះរដ្ឋបាលអធិថាបបិទ្ធអ្នកម៉ែម្ចាស់ឥឡូវនេះព្រះរដ្ឋបាលបាននិមន្តមកដល់ទីនេះហើយចាញោមស្រីកាលបានស្ដាប់នាងទេសីពោលប្រាប់ដូច្នេះហើយទើបសប្បាយចិត្តថាប្រសិនបើនាងនិយាយពាក្យពិតយើងនឹងឲ្យនាងរួចពីធៀបជាទេសីកាលនិយាយរួចហើយក៏ប្រញាប់ប្រញាល់ទៅរកលោកសេដ្ឋីឲ្យលោកដឹងថាខណៈនេះរដ្ឋបាលមកដល់ទីនេះហើយក្នុងពេលនោះព្រះរដ្ឋបាលអធិកំពុងគង់ឆាន់នំដែលសល់ពីល្ងាចនៅក្បែរជញ្ជាំងសាលាមួយញោមប្រុសតាមមកទាន់ក្រឡេកឃើញព្រះធរៈគង់ឆាន់នំនោះទើបនិយាយឡើងដោយមិនបានគោរពក៏ក្រៃថាណែរដ្ឋបាលកូនមានដែរឬលោកមកឆាន់នំកម្មាស់ប្អូនទៅវិញរដ្ឋបាលកូនគួរតែទៅឯផ្ទះរបស់ជើងវិញព្រះរដ្ឋបាលអធិពលថាកហបតីអាត្មាគ្មានផ្ទះទេអាត្មាបានទៅផ្ទះរបស់កហបតីហើយតែមិនបានអ្វីសោះបានត្រឹមតែពាក្យជេរប៉ុណ្ណោះលោកសេដ្ឋីបបួលថារដ្ឋបាលចូលទៅផ្ទះរបស់យើងវិញព្រះធរៈបរិសេធថាកុំកហបតីថ្ងៃនេះអាត្មាឆាន់រួចហើយលោកសេដ្ឋីក៏និមន្តព្រះរដ្ឋបាលទុកថាបើដូច្នោះសូមនិមន្តឆាន់ក្នុងថ្ងៃស្អែកចុះព្រះរដ្ឋបាលអធិទទួលនិមន្តរបស់ញោមដោយអាការៈនៅស្ងៀមតាមទំនៀមរបស់សាវកក្នុងព្រះសាសនាចំណែកញោម
ជ្រាបថាព្រះរតបាលទេទទួលនិមន្តហើយក៏ត្រឡប់ទៅផ្ទះវិញហើយបរិខាត់ទៀនជាទីញ៉ាំសេចក្តីត្រេះរិះរបស់អញឲ្យពេញអញនឹងឲ្យលើបរិខាត់ចំពោះព្រះសង្ឃជាពួកដ៏ប្រសើរខ្ពស់ខ្ពស់ព្រោះថាអញមិនដែលឲ្យទានដល់ពួកជនដទៃសោះអញជាអតិកម្មិកបុគ្គលខណៈនោះខ្ញុំជួយទៅរកពួកជឿសបាញ់ផែងហើយឲ្យធ្វើឆាត់រួចឲ្យគេប្រមូលឆាត់មួយសែនទុកក្នុងទី1ឲ្យគេប្រមូលសំពត់មួយសែនទុកក្នុងទី1ឲ្យគេប្រមូលបាត1សែនទុកក្នុងទី1ខ្ញុំឲ្យគេធ្វើកំបិតព្រាកំបិតកោបមជុលនិងកំបិតកាត់ក្រចកឲ្យសំពួរដល់វត្ថុនោះហើយឲ្យគេទុកក្នុងទីខាងក្រោមឆានខ្ញុំឲ្យគេធ្វើផ្លិតស្លឹកស្នោផ្លិតស្លាប់ទៅងោផ្លិតរុំកន្ទុយចាំរៃតម្រង់ទឹកនឹងវត្ថុសម្រាប់ទ្រោព្រីឲ្យសំគួរដល់វត្ថុនោះខ្ញុំឲ្យគេធ្វើបំពង់មជុលខ្សែអាយុវត្តពន់ចង្កេះនឹងជើងបាតដែលធ្វើល្អឲ្យសំគួរដល់វត្ថុនោះខ្ញុំបានញ៉ាំភេសជ្ជៈទាំងឡាយឲ្យពេញក្នុងភេសជ្ជៈសម្រាប់បរិភោគនឹងក្នុងលោកអ្នកស្ដាប់អនុមោទនា